សួស្តីគ្នាយើងអ្នកនរគ្នាថ្ងៃនេះគេថាគឺ SK មកនាំអ្នកនរគ្នាមកមើលឈុតចេញថ្មីបាទគ្នាយើងឥឡូវនេះគេថាមកចេញមកក្នុង account យើងគ្នាយើងអាចចូលទៅមើលបានកុំថាខ្ញុំបោកអញ្ចឹងណាបើគ្នាយើងមិនជឿអាចចូលទៅមើលបានគ្នាយើងអានេះគេថាឈុតចេញថ្មីទៅត្រៀមចេញនឹងខែ11ហ្នឹងគ្នាយើងនេះ style រំអានេះ style រំពេលតែគេគ្នាយើងហៅអញ្ចឹងណាគ្នាយើងតែពេលគ្នាយើងហៅឬទៅចូលមើល account អញ្ចឹងទៅវាចេញមកបែបហ្នឹងហើយ style នេះឈុតនេះគឺមានពណ៌ក្រហមអានេះឈុតកន្លែះឈុតជាស្រ័យគ្នាយើងជាប់ជាប់មាត់ style រុំឈាមគ្នាយើងនេះ style រុំឈាមរពេលរុំឈាមមកលោតយើងលើកដៃពីរអញ្ចឹងណាអានេះគឺ style លោតពីលើកង់យើងជន់កង់លោតទៅវាលោតចឹងហើយហើយឥឡូវនេះ style លោតតាមជាងផ្ទះអញ្ចឹងណាគ្នាយើងលោតតាមជាងផ្ទះអាអានេះគឺឈុតស្រីនេះយើងឈុតស្រីក៏ស្អាតដែរតែនេះយើងអាចប្រែកាយបានរហូត13ពណ៌នេះយើងហើយប្រែកាយនេះដូចជាតកកបន្តិចអីបន្តិចនេះយើងដូចជាតកកអីបន្តិចមានស្នែងក្តានអញ្ចឹងណាហើយពណ៌ក្រហមវិញអានេះគ្នាយើងនេះពណ៌ក្រហមនេះសនេះនេះស្អាតខ្លាំងមែនទែនអានេះប្រែបាន3ពណ៌គ្នាយើងមិនមែនតែ2ពណ៌ណា3ពណ៌នេះអានេះមកស្រីហ្នឹងទៅពណ៌ក្រហមធម្មតាហើយយើងអាចដូរពណ៌ដូរអីបានយើងអាចដូរពណ៌អាកៅអៅដូរពណ៌កៅអៅដូរពណ៌ខោអញ្ចឹងទៅដូរពណ៌ស្បែកជើងឲ្យបានតាមចិត្តគ្នាយើងហើយនៅមានឈុតអំហុកអាមានឈុតអំហុកមានកាភ្លើងអំហុក up level នេះយើងកាភ្លើង up អំហុក up level គឺស្អាតខ្លាំងមែនតើនេះយើងគ្នាយើងចង់ចូលមើលកន្លែងហ្នឹងមិញណាអានេះគេថាកាភ្លើងអំហុក up level តែចេញមកហើយអាចចូលមើលបានយើងក្នុង account នេះណាចូលមើលកន្លែង up level គឺឃើញអំហុកហ្នឹងហើយហើយកៅអៅក៏អាចចូលមើលបានដែរគេតម្លាក់មកហើយតែគេអត់ឲ្យយើងចាប់ទេគ្នាយើងអំហុកទៅស្អាតខ្លាំងមែនតើនេះគឺ style level 7អែមខ្លាំងមែនតើបាទគឺត្រូវជាមួយនឹងឈុតអាមិញឈុតចេញថ្មីមិញហ្នឹងមានពណ៌ក្រហមលេសអញ្ចឹងណាគ្នានេះគឺតែ level 1 level 1ក៏រៀងស្អាតដែរ level 2 level 2លោតឈ្មោះឡើងពណ៌ក្រហមតែ level 3ក៏អែមនេះគ្នា level 3មាន effect តិចតិចហើយ level 4មានគឺថាបាញ់ទៅលោតអញ្ចឹងអានេះ level 5 level 5វាលោតឈ្មោះ level 8 6ទៅពេលយើងកាន់កំភ្លើងមកអែមដែរនេះយើងមាន effect មកតិចតិចណាអានេះគេថា level 7ហើយ style រំយ៉ាអានេះ style ប្រហែលជា style សាក់សពនេះនេះ style ណា style សាក់សពឬក៏ style អីនេះអត់ដឹងដែរ emote ទេណានេះនេះគេថា emote level 7គ្នាហើយកុំភ្លេចជួយចុច like ជួយចុច subscribe អ្នកមួយផងគ្នាយើងហើយវីដេអូរបស់យើងក៏មានតែប៉ុណ្ណឹងដែរគ្នាយើងហើយអានេះគេថា emote អែមខ្លាំងមែនតើនេះយើងអាចចូលសាកបានគេអាចឲ្យចូលចូលសាកលេងបានអញ្ចឹងណាbye bye.